សូមលាហើយលាមាតុភូមិម៉ែលាទាំងអ្នកម៉ែដែលចាស់ចរាកំពុងអាពាធរោគច្រើនប្រការឈឺចាប់កាយយ៉ាចិនតារីញរៃមេត្តាកំសត់ជួបក្តីទុកខាដោយសារោគីឥតត្រាប្រណីសែនឈឺចុកចាប់មកពេលយប់ថ្ងៃដៃថ្លៃស្បើយពីរោគពីអោអង្គនិចាមេត្តាអភ័ព្ភព្រោះស្ទើរនឹងស្លាប់ខ្វះគ្រប់គ្រប់ពីដែលព្រះមេត្តាបានសាងរក្សាជួយឲ្យផុតភ័យអ្នកម៉ែមានគុណគុណច្រើនអណែមិនអាចគុណចែកប្រៀបគុំបាក់ណៃខ្ញុំនោះសែនខ្ញុំខ្ញុំលើផែនដីគូនសូមលើកដៃគោរពបូជាច្រើនអណែមិនអាចគុណចែកប្រៀបអំបាក់ម៉ៃខ្ញុំនោះសែនខ្ញុំខ្ញុំលើផែនដី